យើងក្រតើគោបន្ទោសអ្នកណាគោបន្ទោសខ្លួនឯងឬអ្នកក្រដេកផ្កាប់អ្នកស្រែដេកផ្ងាអ្នកចំការដេកផ្អៀងអ្នកមានដេកអង្គុយមហាសេដ្ឋីដេកឈរការច្រណែនឈ្នានេះព្យាបាទរអ៊ូរទាំដាក់អ្នកដតីសិតតែជារឿងដែលធ្វើឲ្យមនុស្សយើងមើលលែងឃើញនូវកំហុសឆ្គងខ្លួនឯងហើយរមែងតែបន្ទោសអ្នកដតីថាការដែលខ្លួនក្រៃក្របណ្ដាលមកពីអ្នកនេះមួយអ្នកនោះមួយមិនចេះចប់ដោយគេមិនបានស្វែងរកឲ្យឃើញច្បាស់ថាតើហេតុអ្វីបានជាខ្លួនយើងមិនមានបានឬក៏មិនជោគជ័យដូចគេយើងត្រូវដឹងថាការច្រណែនឈ្នានេះព្យាបាទនឹងរអ៊ូរទាំនឹងជាអតិពលអាក្រក់ទាំងមកលើខ្លួនយើងនិងអ្នកដតីមិនតែប៉ុណ្ណោះវានឹងកាន់តែធ្វើឲ្យយើងមើលឃើញតែកំហុសរបស់អ្នកដតីតែម្យ៉ាងចំណែកខ្លួនយើងវិញបើទោះបីជាមានកំហុសច្រើនយ៉ាងណាក៏ដោយក៏នៅតែពោលពាក្យថាខ្លួនអញត្រឹមត្រូវខ្លួនអញខំប្រឹងហើយតែការដែលខ្លួនអញក្រមកពីមូលហេតុនេះមូលហេតុនោះដូចនេះជាដើមនៅត្រង់នេះលោកអុកញ៉ាម៉ងរិទ្ធីក៏បានលើកឡើងផងដែរថាភាពក្រៃក្រកាត់ចែងពីយើងឧស្សាហ៍ដែរតែធ្វើខុសផ្លូវបើទោះបីជាយើងខំប្រឹងទៅតែស្លាប់ខ្លួនក៏ការខំប្រឹងប្រែងដោយខុសវិធីឬក៏ខុសផ្លូវនោះនៅតែមិនអាចធ្វើឲ្យយើងបានប្រសើរឬក៏ជួបទៅនឹងភាពមានបាននោះដែរពីព្រោះគោលដៅរបស់យើងមិនត្រូវវិធីនោះឡើយដូច្នេះហើយមានតែបង្កើតឬក៏រកវិធីណាមួយដែលសមស្របនិងត្រឹមត្រូវដោយខ្លួនឯងតែប៉ុណ្ណោះទើបធ្វើឲ្យយើងអាចឈានទៅរកភាពមានបានបានដើម្បីឲ្យដឹងថាយើងព្យាយាមខុសផ្លូវឬក៏ត្រូវផ្លូវនោះលុះត្រាតែយើងឧស្សាហ៍មើលខ្លួនឯងដែរដោយហោចទៅណាត្រូវមើលខ្លួនឯងមួយសប្តាហ៍ម្ដងបើមិនដូច្នេះទេយើងពុំដឹងថាខុសឬក៏ត្រូវផ្លូវនោះឡើយវិធីមើលខ្លួនឯងដើម្បីជៀសវាងការព្យាយាមខុសផ្លូវនិងបង្កើតនូវសក្តានុពលនៅក្នុងការបន្តដំណើរទៅមុខដោយមិនខ្លាចទី1លោកអ្នកត្រូវមើលថាតើការងារដែលយើងកំពុងធ្វើនេះមានការរីកចម្រើនដែរឬទេប្រសិនបើយើងមើលឃើញថាការងារដែលយើងកំពុងធ្វើនេះបានល្អប្រសើរហើយនោះយើងគ្រាន់តែពិនិត្យជាប្រចាំមួយសប្តាហ៍ម្ដងដើម្បីឲ្យដឹងថាតើវានៅខ្វះចន្លោះត្រង់កន្លែងណាដែលមិនទាន់បានល្អប្រសើរប៉ុន្តែបើយើងកត់សម្គាល់ឃើញថាហាក់ដូចជាមិនរីកចម្រើនទេនោះយើងត្រូវតែរិះរកវិធីថ្មីដែលយើងគិតថាអាចទៅរួចឬក៏គិតថាអាចនឹងរីកចម្រើនហើយត្រូវចាប់ផ្ដើមអនុវត្តទៅតាមវិធីដែលទើបតែរកឃើញនោះទៅត្រូវចាំថាមនុស្សយើងម្នាក់ៗសុទ្ធតែមានវិធីដែលល្អបំផុតសម្រាប់ខ្លួនឯងនៅក្នុងការធ្វើអ្វីមួយឲ្យបានសម្រេចនិងល្អប្រសើរទៅមុខជាលំដាប់ដូច្នេះចូរកុំខ្លាចនៅក្នុងការរកឬក៏បង្កើតវិធីដោយខ្លួនឯងការងារដែលព្យាយាមខុសផ្លូវប្រកបណាស់វារមែងតែមិនបានធ្វើឲ្យរីកចម្រើនទៅមុខឆាប់រហ័សនោះឡើយប្រសិនបើយើងឃើញថាវាទទួលបានលទ្ធផលដដែលមិនរីកចម្រើនជាងមុនឬក៏ថយចុះជាងមុននោះវិធីដែលយើងកំពុងតែធ្វើមិនមែនជាការធ្វើទៅតាមផ្លូវឬក៏ព្យាយាមត្រូវផ្លូវនោះទេបើដូច្នេះទោះបីជាយើងព្យាយាមដល់ស្លាប់ក៏វាគ្មានប្រយោជន៍អ្វីដែរទី2លោកអ្នកត្រូវដឹងថាព្យាយាមខុសផ្លូវត្រូវចាប់ផ្ដើមបដូរវិធីអនុវត្តមានមនុស្សជាច្រើនដែលសុខចិត្តត្រឹមទទួលយកនៅលទ្ធផលដដែលដោយមិនហ៊ានផ្លាស់ប្ដូរព្រោះគេខ្លាចយ៉ាងនេះមួយយ៉ាងនោះមួយដូចជាខ្លាចថាលទ្ធផលអន់ជាងនេះខ្លាចគេសើចំអកថាធ្វើតាមគេខ្លាចគេមិនជឿជាក់ខ្លាចគេមិនសហការជាមួយខ្លាចគេគិតថាខ្លួនឡប់សតិនិងយល់ថាបានប៉ុណ្្នឹងហើយនៅរកអីទៀតជាដើមមនុស្សប្រភេទនេះសុកចិត្តស៊ីអាហារចាស់ឬក៏អាហារផ្អូមដោយមិនយល់ថាអាហារថ្មីមានរសជាតិឆ្ងាញ់យ៉ាងណានោះឡើយប៉ុន្តែសម្រាប់មនុស្សជោគជ័យវិញគេមិនសុកចិត្តស៊ីអាហារចាស់ឬក៏អាហារផ្អូមនោះទេគឺគេនឹងរកអាហារថ្មីៗមកបរិភោគ
ដើម្បីឲ្យរាងកាយរបស់គេមានកម្លាំងអាចធ្វើដំណើរទៅមុខបានលឿនដោយគេមិនរងចាំថាម៉ោងក្រោយថ្ងៃស្អែកថ្ងៃក្រោយសប្តាហ៍ក្រោយឬក៏ឆ្នាំក្រោយនៅឡើយគេនឹងចាប់ផ្ដើមដោយថ្ងៃនេះម៉ោងនេះពេលនេះឥឡូវនេះព្រោះតែគេយល់ថាគេកាន់តែចាប់ផ្ដើមផ្លាស់ប្ដូរវិធីថ្មីលឿនប៉ុណ្ណាជីវិតរបស់គេនឹងឆាប់ទទួលបាននូវជោគជ័យនិងឆាប់រហ័សប៉ុណ្ណឹងដែរលោកអ្នកត្រូវដឹងថាអាហារថ្មីថ្មីនឹងបំពេញរាងកាយឲ្យឆាប់ធំធាត់និងមានសុខភាពល្អគំនិតថ្មីថ្មីធ្វើឲ្យចិត្តស្រស់ថ្លាស្រស់ស្រាយរីករាយសប្បាយចិត្តគិតអ្វីៗបានលឿនយ៉ាងណាមិញវិធីថ្មីថ្មីក៏រមែងតែធ្វើឲ្យការងារឬក៏មុខរបររបស់យើងឆាប់លូតលាស់និងរីកចម្រើនទៅមុខបានលឿនដែរដូច្នេះបើសិនជាយើងចង់ក្លាយទៅជាមនុស្សមានបាននិងជោគជ័យនោះចូលកុំខ្លាចនៅក្នុងការផ្លាស់ប្ដូរព្រោះការផ្លាស់ប្ដូរនាំឲ្យយើងរីកចម្រើនការផ្លាស់ប្ដូរនាំឲ្យយើងបានឃើញនូវអ្វីដែលថ្មីថ្មីការផ្លាស់ប្ដូរនាំឲ្យយើងដើរទៅមុខលឿនការផ្លាស់ប្ដូរនាំឲ្យយើងទទួលបាននូវវត្ថុកាន់តែទំនើបជាដើមយើងត្រូវដឹងថាអ្វីៗដែលទាន់សម័យនិងទំនើបដូចសពថ្ងៃនេះសិតតែទទួលបានពីការផ្លាស់ប្ដូររបស់មនុស្សជោគជ័យទាំងអស់ដោយមនុស្សជោគជ័យត្រូវស៊ូត្រឹមនឹងពាក្យសម្ដីពេបជ្រាយការសើចចំអកការតេះដៀលពីអ្នកដតីជំនាញខ្លួនជាច្រើននិងមិនសក់ចិត្តជិបចំពាក់ទៅនឹងរបស់ចាស់នោះទេគេតែងតែស្រាវជ្រាវរៀបរកគ្រប់វិធីគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្ដូរពីចំនួនមួយទៅចំនួនមួយកាន់តែរីកចម្រើនជាលំដាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមានមនុស្សជាច្រើនដែលបានសិក្សាអំពីពុទ្ធប្រវត្តិនិងបានដឹងថាព្រះសិទ្ធត្ថគឺជាតួអង្គព្រះពុទ្ធមុននឹងត្រាស់ដឹងជាព្រះពុទ្ធថាតើព្រះអង្គត្រូវព្យាយាមនឹងក្នុងវិធីខុសផ្លូវឬក៏ត្រូវផ្លូវប៉ុន្មានឆ្នាំតម្រឹមតែបានត្រាស់ដឹងជាព្រះពុទ្ធព្រះសិទ្ធត្ថបានព្យាយាមប្រតិបត្តិទៅតាមមាគ៌ាដែលខុសអស់រយៈពេល6ឆ្នាំទាំងដែលសិក្សាពីគ្រូជាច្រើននិងស្វែងយល់ដោយព្រះអង្គឯងរហូតដល់ដំណាក់កាលមួយព្រះអង្គត្រូវព្យាយាមប្រតិបត្តិដោយការមិនឆានចង្ហាន់គឺការមិនបរិភោគអាហាររហូតដល់រូបកាយត្រូវទ្រត់ទ្រោមស្គមស្គាំងរីងរៃសល់តែស្បែកដណ្ដប់ឆ្អឹងអស់រយៈពេលដ៏យូរទៀតផងប៉ុន្តែទោះបីជាយ៉ាងនេះក្តីព្រះអង្គមិនបានស្ដីបន្ទោសនរណាម្នាក់ដែលធ្វើឲ្យព្រះអង្គមិនត្រាស់ដឹងនោះឡើយក្រោយមកទើបព្រះអង្គដឹងច្បាស់ថានេះគឺជាមាគ៌ានៃការប្រតិបត្តិខុសទៅតើដូច្នេះទើបព្រះអង្គបែរមកប្រតិបត្តិមាគ៌ាដ៏ត្រឹមត្រូវទៅតាមអ្វីដែលព្រះអង្គនឹងឆ្ពោះទៅរកនោះក្រាន់តែបានប្រតិបត្តិនៅមាគ៌ាដ៏ត្រឹមត្រូវនេះហើយមិនយូរប៉ុន្មានព្រះអង្គក៏បានរកឃើញនៅសច្ចៈធឿហើយក៏បានត្រាស់ដឹងជាប្រពុតពេញលក្ខណៈរហូតបានផ្សព្វផ្សាយនៅព្រះធឿដ៏ល្អដល់ពុទ្ធបរិស័ទទាំងឡាយដើម្បីជាប្រយោជន៍និងសេចក្តីសុខដល់មនុស្សទូទៅដោយមិនប្រកាន់ជាតិសាសន៍វណ្ណៈឋានៈឬក៏សាសនានោះឡើយការធ្វើកិច្ចការណាដែលមានតម្លៃព្រះសិទ្ធត្ថព្យាយាមធ្វើរហូតដល់បានសម្រេចតែបើដឹងថាព្យាយាមខុសផ្លូវព្រះសិទ្ធត្ថមិនរារែកចិត្តនៅក្នុងការបដូរនៅវិធីប្រតិបត្តិឆ្ពោះទៅរកភាពត្រឹមត្រូវដើម្បីទទួលបាននៅគោលដៅដ៏ពិតប្រាកដរបស់ព្រះអង្គនោះឡើយហើយក៏មិនស្ដីបន្ទោសថាមកពីអ្នកនេះឬក៏មកពីអ្នកនោះដូចជាមនុស្សយើងសាមញ្ញនោះដែរចំពោះមនុស្សបរាជ័យវិញប្រសិនបើកិច្ចការណាមិនបានសម្រេចហើយត្រូវទទួលបានរងទុក្ខដូចជាព្រះសិទ្ធត្ថទៀតនោះគេរមែងតែបន្ទោសអ្នកនេះឬក៏បន្ទោសអ្នកនោះជាក់ជាមិនខាននោះឡើយដោយគេមិនបានសង្កេតមើលខ្លួនឯងទេថាការដែលខ្លួនក្រីក្រមិនបានទទួលជោគជ័យនិងការដែលខ្លួនជួបប្រទះនៅភាពលំបាករាល់ថ្ងៃនេះគឺដោយសារតែទី1ចង់ធ្វើការងារណាដែលស្រួលស្រួលប្រភពនៃការចង់ធ្វើការងារដែលស្រួលស្រួលគឺមកពីសេចក្តីខ្ជិលច្រអូសនោះឯងមនុស្សខ្ជិលចូលចិត្តតែការងារណាដែលស្រួលស្រួលមិនចូលចិត្តការងារប្រកួតប្រជែងមិនចូលចិត្តគិតច្រើនគ្មានមហិច្ឆតាចូលចិត្តធ្វើឲ្យជីវិតស្ថិតនៅក្នុងបច្ចុប្បន្នភាពរងចាំប្រេងសំណាងស្រមើស្រមៃផ្ដេសផ្ដាស
ឆាប់ឆ្លក់វង្វេងទៅនឹងភាពប្រណិតនិងខ្លាចខ្លួនលំបាកជាដើមប៉ុន្តែមនុស្សខ្ជិលរមែងតែទទួលបាននូវភាពក្រីក្រជាប់តាមខ្លួនគ្មានគំនិតច្នៃប្រឌិតគ្មានការអភិវឌ្ឍខ្លួនឲ្យល្អប្រសើរជាងមុនមានជីវិតប្រព្រឹត្តទៅធម្មតាធម្មតាហើយរមែងតែទទួលបាននូវអ្វីអ្វីក៏ធម្មតាធម្មតាទៅតាមនោះដែរលោកអ្នកត្រូវដឹងថាការងារនៅក្នុងលោកនេះគ្មានការងារណាមួយដែលថាមិនលំបាកនោះទេគឺត្រូវតែលំបាកអញ្ចឹងឯងលុះត្រាតែការងារជាថកែជាចៅហ្វាយនាយជាមេដឹកនាំឬជាប្រធានរបស់គេទើបការងារអាចធូរស្បើយបានបន្តិចប៉ុន្តែត្រូវដឹងថាអ្នកដែលធ្វើជាថកែជាចៅហ្វាយនាយជាមេដឹកនាំឬជាប្រធានរបស់គេនោះក៏មិនមែនបានមកពីព្រេងសំណាងពីការខ្ជិលច្រអូសឬក៏ធ្លាក់មកពីលើមេឃនោះដែរគឺសត្វតែកាត់ចេញពីការព្យាយាមអត់ធ្មត់ស៊ូត្រាំនិយាយឲ្យខ្លីទៅសត្វតែកាត់ចេញមកពីភាពលំបាកទាំងអស់មិនមែនកាត់ចេញមកដោយស្រួលស្រួលដូចដែលយើងគិតនោះទេមនុស្សណាដែលរងចាំតែការងារស្រួលស្រួលដោយមិនធ្វើអ្វីសោះនោះជឿចោះមនុស្សនោះគ្មានថ្ងៃទទួលបានការងារស្រួលដោយបំណងនោះឡើយដូច្នេះហើយគេនៅតែក្រដដាលហើយដេកប្រាថ្នានិងបន់ទេវតាឲ្យជួយបន្តទៅទៀតធាតុពិតរបស់មនុស្សខ្ជិលសុកចិត្តក្រដាសំគេសុកចិត្តធ្វើខ្លួនឲ្យថោកទាបសុកចិត្តឲ្យគេមើលងាយសុកចិត្តឲ្យគេស្អប់ខ្ពើមសុកចិត្តឲ្យគេគិតថាជាមនុស្សមិនបានការជាមនុស្សគ្មានគំនិតអភិវឌ្ឍជាមនុស្សគ្មានការយល់ដឹងជាដើមសុកចិត្តស៊ូត្រាំទៅនឹងភាពគួរឲ្យស្អប់ខ្ពើមទាំងនេះតែបែរជាមិនសុកចិត្តស៊ូត្រាំទៅនឹងការលំបាកនៅក្នុងការធ្វើការងារឬក៏រោគស៊ីចិញ្ចឹមជីវិតនៅក្នុងភាពត្រឹមត្រូវឬក៏វិធីដែលធ្វើឲ្យខ្លួនឯងល្អប្រសើររួចផុតពីការដែលត្រូវអ្នកដតីមើលងាយមើលថោកនិងស្អប់ខ្ពើមខ្លួនទៅវិញលោកអ្នកសន្តិជាទីគោរពអាការៈរបស់មនុស្សខ្ជិលច្រអូសមានដូចជាចង់មានចង់បានមិនខំធ្វើការចង់មានបញ្ញាមិនខំរៀនសូត្រចង់មានកិត្តិយសលាក់ឈ្មោះរហូតខ្លាចក្រចូលមកតែបែរជាខ្ជិលខ្ជាព្រះដាច់គុណសុហាយមានសង្ឃដីកានៅក្នុងសិភៅមិត្តសាលាបាលីរបស់ព្រះអង្គថាខ្ជិលគឺជាមេបាបធើគ្រប់យ៉ាងហើយព្រះអង្គក៏បានបន្តទៀតថាខ្ជិលបង្ហាន់លោកខ្ជិលបានទុកសោកខ្ជិលអបប្រាជ្ញាខ្ជិលធ្លាក់នរកខ្ជិលអត់វិជ្ជាខ្ជិលថោកសាសនាខ្ជិលជាតិលិចលង់ការខ្ជិលច្រអូសមិនមែនជារឿងដែលមនុស្សយើងគ្រប់គ្នាត្រូវធ្វើនោះទេព្រោះវាគឺជាទង្វើដែលធ្វើឲ្យមនុស្សមិនទទួលបានលទ្ធផលអ្វីទាំងអស់ក្រៅតែពីទទួលបាននូវភាពចាស់ជរានិងស្លាប់ដោយសារការធ្វើឲ្យពេលវេលាកន្លងទៅដោយទៅការខ្ជិលច្រអូសមិនត្រឹមតែធ្វើឲ្យយើងចាយពេលវេលាអស់ទ្រព្យសម្បត្តិដែលខ្លួនមានទាំងប៉ុន្មានប៉ុណ្ណោះទេថែមទាំងមិនបានធ្វើឲ្យយើងកើនទ្រព្យសម្បត្តិនិងមិនបានធ្វើឲ្យយើងក្លាយទៅជាទីពឹងនៃអ្នកដទៃទៀតផងប៉ុន្តែវានឹងធ្វើឲ្យយើងក្លាយទៅជាមនុស្សអនាថាឬក៏ជាមនុស្សឯកាតែម្នាក់ឯងនៅទីបំផុតភាពខ្ជិលច្រអូសឬក៏ការចង់ធ្វើការងារស្រួលស្រួលនេះយើងអាចពិនិត្យមើលឃើញដោយខ្លួនឯងបានថាភាគច្រើនមនុស្សប្រភេទនេះសុទ្ធតែជាមនុស្សដែលបរាជ័យទាំងជីវិតនិងការងារជាមនុស្សដែលដេកចាំតែប្រេងសំណាងជាមនុស្សដែលមានចិត្តរារែកចំពោះការងារដែលលំបាកទោះបីជាដឹងថាការងារនោះមានគុណតម្លៃនិងមានប្រយោជន៍ខ្ពស់យ៉ាងណាក៏ដោយក៏មនុស្សប្រភេទនេះមិនអត់ធ្មត់មិនស៊ូត្រាំធ្វើនោះដែរទី2ចូលចិត្តដេកច្រើនពេកមូលហេតុដែលធ្វើឲ្យមនុស្សយើងក្រៃក្រោគឺការដេកច្រើនការដេកច្រើនមិនប្រកាសថាធ្វើឲ្យយើងមានសុខភាពល្អនោះទេតែវានឹងធ្វើឲ្យយើងជួបទៅនឹងជំងឺផ្សេងៗដូចជាជំងឺលើសឈាមជំងឺខ្លាញ់កកនៅក្នុងសរសៃឈាមជំងឺឈឺក្បាលរ៉ាំរ៉ៃនិងធ្វើឲ្យខួរក្បាលរបស់យើងស្ពឹកគិតអ្វីមិនលឿនជាដើមជាពិសេសជាងនេះទៅទៀតនោះការដេកច្រើនធ្វើឲ្យយើងចំណាយពេលវេលាចោលទៅនៅក្នុងខណៈដែលអ្នកដតីគេខំប្រឹងរកទ្រព្យសម្បត្តិចិញ្ចឹមគ្រួសារបានចំណូលរាប់លានរីឯយើងបែរជាដេកធ្វើមិនដឹងទៅវិញដូច្នេះថាតើភាពមានបាននិងលុយឯណាដែលនឹងរត់មករកយើងនោះមានគេនិយាយថាអ្នកក្រដេកផ្កាប់
អ្នកស្រែដេកផ្ងាអ្នកចំការដេកផ្អៀងអ្នកមានដេកអង្គុយមហាសេដ្ឋីដេកឈរខ្ញុំសូមបញ្ជាក់ពីអត្តន័យនីមួយៗដោយខាងក្រោមថាទី1អ្នកក្រដេកផ្កាប់ខ្ញុំធ្លាប់បានលើចាស់ចាស់កត់ហាមណាស់នៃការដេកផ្កាប់មុខព្រោះតែការដេកដូច្នេះធ្វើឲ្យយើងស្ពឹកមិនងាយនឹងក្រោកឡើងនោះក៏សោកបញ្ជាក់ឲ្យឃើញថាមនុស្សនោះដេកត្រមក់ណាស់មិនរហ័សរហួនទុយមួយខ្ជិលច្រអូសនឹងទៅណាមកណាមិនដាល់បានមុនគេម្យ៉ាងវិញទៀតបើតាមពេទ្យអះអាងថាការដេកផ្កាប់នឹងអាចធ្វើឲ្យអ្នកដែលដេកបែបនេះខ្វះអុកស៊ីហ្សែនហើយប្រឈមមុខទៅនឹងការស្លាប់បានដល់ងាយទី2អ្នកស្រែដេកផ្ងាមានន័យថាអ្នកដែលដេកផ្ងាភាគច្រើនគឺជាមនុស្សរហ័សរហួនមិនដេកត្រមក់ដូចអ្នកទី1នៅឡើយហើយក៏ដេកបានតិចជាងអ្នកទី1នៅដែរព្រោះថាការដេកផ្ងាងាយនឹងក្រោកទៅធ្វើស្រែបានទាន់ពេលវេលាទី3អ្នកចំការដេកផ្អៀងធម្មតាអ្នកចំការគឺជាមនុស្សចូលចិត្តដាំដំណាំមានបន្លែបង្ការផ្សេងផ្សេងដោយគេដាំស្ទើរតែគ្រប់មុខគ្រប់រដូវកាលដូច្នេះការដែលគេដេកផ្អៀងនេះគឺជាការចង់បញ្ជាក់ឲ្យឃើញថាជាការងាយស្រួលក្នុងការមើលផលដំណាំរបស់គេក្រែងលោមានសត្វពាហនៈមកស៊ីឬក៏មានមនុស្សណាមកបេះដោយមិនអនុញ្ញាតឬក៏គេនឹងសម្លឹងរំពៃថាបន្ទាប់ពីដាំដំណាំនេះតើនឹងគួរដាំដំណាំអ្វីបន្តទៀតតើដីណាស័ក្តិសមនឹងដំណាំប្រភេទណាទៅយើងឃើញហើយថាអ្នកចំការធ្វើត្បិតតែនៅហត់ជាងមនុស្សទី1និងទី2ខាងលើក៏ប៉ុន្មានតែគេរមែងតែបានប្រាក់ចំណូលគ្រប់រដូវកាលដូច្នេះហើយទើបអ្នកចំការរមែងតែមានធនធានខ្ពស់ជាងអ្នកស្រែព្រោះតែដេកតិចជាងអ្នកស្រែធ្វើការងារច្រើនជាងអ្នកស្រែហត់នឿយជាងអ្នកស្រែបានប្រាក់ចំណូលច្រើនជាងអ្នកស្រែនិងមានធនធានខ្ពស់ជាងអ្នកស្រែជាដើមទី4អ្នកមានដេកអង្គុយកុំថាតែអ្នកដេកអង្គុយគឺជាមនុស្សល្មមដេកឲ្យសោះនោះក៏ដោយសារតែមនុស្សនោះគ្មានពេលវេលាបានដេកគ្រប់គ្រាន់ទើបឆ្លៀតដេកសំបីតែខ្លួនអង្គុយក៏ដោយជាធម្មតាអ្នកមានរមែងតែមានធនធានជាងអ្នកទី3ធ្វើត្បិតតែគេមិនរវល់នឹងការងារធ្វើស្រែចំការក៏ពិតមែនតែគេមានមុខរបរផ្ទាល់ខ្លួនសម្រាប់ចិញ្ចឹមជីវិតគេនិងគ្រួសារគេដែរតម្រូវឲ្យគេមើលការខុសត្រូវទាំងយប់ទាំងថ្ងៃនិងតម្រូវឲ្យគេមានពេលដេកតិចបំផុតព្រោះថាមួយថ្ងៃមួយថ្ងៃគេរវល់តែរកស៊ីលក់ដូរមុខរបរផ្សេងផ្សេងដូច្នេះហើយទើបធ្វើឲ្យគេគ្មានពេលដេកឲ្យបានពេញភ្នែកដូចអ្នកដទៃនៅឡើយប៉ុន្តែផលតបស្នងរបស់គេក៏បានច្រើនទៅតាមនឹងដែរចំណុចទី5មហាសេដ្ឋីដេឆោសម័យបច្ចុប្បន្ននេះការដែលអាចមានឈ្មោះថាជាសេដ្ឋីទៅបានលុះត្រាតែមានទ្រព្យសម្បត្តិប្រហែលជា600លានដុល្លារឡើងទៅចុះតម្រឹមតែមហាសេដ្ឋីថាតើត្រូវមានប្រាក់ប៉ុន្មានទៅដូច្នេះតើចំនួនទ្រព្យសម្បត្តិទាំងនេះបានមកពីណាបានមកពីប្រេងវាសនាឬធ្លាក់មកពីលើមេឃឬក៏ទ្រព្យសម្បត្តិនេះកើតមកជាមួយនឹងគេដែរនោះគឺមិនមែនទាំងអស់មិនមែនមកពីប្រេងវាសនាមិនមែនធ្លាក់ពីលើមេឃហើយក៏មិនមែនកើតមកជាមួយនឹងគេនោះដែរគឺសត្វតែកើតចេញពីការខិតខំប្រឹងប្រែងការព្យាយាមនិងការអត់ធ្មត់របស់គេនេះឯងនៅពេលដែលអ្នកបានឃើញខ្ញុំសរសេរថាមហាសេដ្ឋីដេឈូនោះប្រកាសជាមានអារម្មណ៍ហួសចិត្តថាវាមិនមានមនុស្សណាដេឈូកើតនោះទេតាមពិតទៅសេដ្ឋីដេដោយអាការៈមនុស្សទូទៅដែរតែការដែលខ្ញុំថាមហាសេដ្ឋីដេឈូនោះក៏ដោយសារតែយើងឃើញទាំងអស់គ្នាហើយថាជាធម្មតាសេដ្ឋីឬក៏មហាសេដ្ឋីនីមួយៗមានការងារច្រើនណាស់រងចាំឲ្យគេធ្វើមានក្រុមហ៊ុនជាច្រើនរងចាំឲ្យគេគ្រប់គ្រងមានបុគ្គលិកច្រើនណាស់រងចាំឲ្យគេមើលការខុសត្រូវនិងមានភាគហ៊ុនច្រើនណាស់រងចាំឲ្យគេតាមដាននិងវាយតម្លៃនិងមនុស្សជាច្រើនរងចាំចូលជួបនិងសហការរកស៊ីជាមួយនឹងគេដូច្នេះគេត្រូវដើរជាប់ជានិច្ចពីកន្លែងមួយទៅកន្លែងមួយស្ទើរតែរកពេលដេកពួនមិនបានកាលបើដូច្នេះថាតើឲ្យមហាសេដ្ឋីដេកឈរដូចម្តេចនឹងកើតទៅគឺចង់មានន័យថាមហាសេដ្ឋីមានពេលដេកតិចណាស់នៅក្នុងមួយថ្ងៃ
ដូច្នេះឃើញថាការដេកច្រើនពេកមិនបានធ្វើឲ្យយើងចម្រើនរុងរឿងឬក៏ឈានទៅរកភាពមានបាននោះឡើយមិនតែប៉ុណ្ណោះពេលវេលាបាននឹងកំពុងតែទំពាស៊ីនៅរូបកាយរបស់យើងគ្រប់វិនាទីបន្តិចម្ដងបន្តិចម្ដងដោយឥតឈប់ឈរបើយើងដេកឲ្យហួសហេតុពេកឬក៏ស្រឡាញ់ជាប់ជំពាក់នឹងការដេកច្រើនពេកនោះឃាតកដែលសម្លាប់យើងពិតប្រាកដគឺរូបយើងនេះឯងពីព្រោះនៅក្នុងខណៈពេលដែលយើងកំពុងតែដេកលង់លក់នោះអ្នកដតីទទួលបានប្រាក់ចំណូលហូរចូលហោប៉ៅរបស់គេយ៉ាងសន្ធឹកសន្ធើបអំពីការខិតខំប្រឹងប្រែងរកស៊ីធ្វើការងាររបស់គេបាត់ទៅហើយលុះដល់យើងភ្ញាក់ឡើងគេមានបានបាត់ទៅហើយចំណែកយើងវិញបើកភ្នែកឡើងរកតែបាយកកស៊ីមិនបានផងកុំសង្ឃឹមចង់មានបានដូចគេបើខ្ជិលនិងលមោបដេកយ៉ាងនេះអញ្ចឹងនោះព្រះពុទ្ធទ្រង់សម្ដែងនៅក្នុងវិនិច្ឆ័យទាំង12របស់មនុស្សថាបុគ្គល3ប្រភេទដែលមិនអាចឈានទៅរកភាពចម្រុងចម្រើនរុងរឿងនិងមានបាននោះគឺទី1អ្នកដែលនិយាយច្រើនទី2អ្នកដែលដេកច្រើននិងទី3អ្នកដែលខ្ជិលច្រអូសមនុស្សទាំង3ប្រភេទនេះគេកើតមកគ្រាន់តែជាការបំពេញជាតិជាមនុស្សហើយក៏ស្លាប់ទៅវិញដោយគេមិនបានធ្វើអ្វីឲ្យជាប្រយោជន៍ច្រើនកុំថាឡើយធ្វើប្រយោជន៍ឲ្យអ្នកដទៃសូម្បីតែខ្លួនគេក៏មិនបានទទួលផលប្រយោជន៍ពីខ្លួនគេឲ្យពេញចិត្តដែរត្រង់នេះហើយដែលមហាសេដ្ឋី Bill Gates និយាយថាការកើតមកក្រនោះមិនមែនជាទោសកំហុសរបស់យើងនោះទេតែប្រសិនបើយើងស្លាប់ទៅវិញក្រនោះទើបជាទោសកំហុសរបស់យើងយ៉ាងពិតប្រាកដមូលហេតុដែលថាការស្លាប់ទៅវិញក្រគឺជាទោសកំហុសនោះគឺខុសនៅត្រង់ថាយើងសោកចិត្តរស់ទាំងត្រដក្ររហូតដល់ស្លាប់ដោយមិនបានប្រឹងប្រែងខ្នះខ្នែងធ្វើការរកស៊ីដូចគេសោះអាងខ្លួនមានវោហាចេះតែដើរបោបាច់បបាច់បបោចអួតគេអួតឯងមិនតែប៉ុណ្ណោះដេកគ្មានគិតធ្វើអ្វីដេករហូតដល់ថ្ងៃចាំងគួតក៏មិនចង់ក្រោកផងលុះដល់ក្រោកហើយក៏គ្មានអ្វីធ្វើនោះទេគិតតែពីដើរបោបាច់តទៅទៀតគេប្រព្រឹត្តខ្លួនដូចនេះពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ខ្លួនទ្រត់ទ្រោមធ្វើអ្វីលែងកើតទើបគេមានចិត្តគិតថាស្ដាយក្រោយតើស្ដាយក្រោយបានប្រយោជន៍អ្វីបើស្ដាយក្រោយដូច្នេះមិនឲ្យថាស្លាប់ទៅវិញក្រគឺជាទោសកំហុសរបស់យើងដូចម្ដេចនឹងកើតទៅវាគឺជាទោសកំហុសរបស់យើងយ៉ាងពិតប្រាកដនៅក្នុងសិភៅស្រីហេតោប្រទេសក៏បានសរសេរផងដែរថាពុំមានសត្វមរឹកឯណាបោលចូលនៅក្នុងមាត់សិហៈដែលកំពុងតែដេកលក់នោះឡើយនេះគឺចង់មានន័យថាការងារទាំងឡាយស្ថិតនៅលើការខិតខំប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តទើបយើងនឹងទទួលបាននូវអ្វីដែលជាបំណងប្រាថ្នាឬក៏វាអាចសម្រេចទៅតាមការចង់បានរបស់យើងតែបើយើងដេកសោកសៅដោយចាំតែប្រេងវាសនាហើយនោះក៏កុំសង្ឃឹមថាភាពមានបាននឹងចូលមកដល់យើងបានអីសោះអ្នកណាក៏ដឹងអ្នកណាក៏យល់ដែរថាការងារអ្វីក៏ដោយបើយើងខិតខំប្រឹងប្រែងធ្វើវាឲ្យបានសម្រេចប៉ុណ្ណាវានឹងធ្វើឲ្យមនុស្សយើងទទួលបាននូវប្រយោជន៍បំណងដែរឃ្លាប្រយោគប៉ុណ្ណេះសួរអ្នកណាក៏ដឹងដែរអ្នកណាក៏យល់ដែរតែវាមិនមែនយល់ដឹងគ្រប់ឃ្លាគ្រប់ប្រយោគប៉ុណ្ណឹងភាពមានបាននឹងរត់មករូបយើងប៉ុណ្ណោះទេគឺតម្រូវឲ្យយើងគ្រប់គ្នាបញ្ចេញកម្លាំងបញ្ចេញប្រាជ្ញាស្មារតីលះបង់នៅសេចក្តីសុខរបស់ខ្លួនសុខចិត្តហត់នឿយដើម្បីបដូរយកភាពមានបានឲ្យបាននោះទើបមានឈ្មោះថាជាអ្នកយល់ដឹងនៅឃ្លាប្រយោគខាងលើនេះច្បាស់តែបើគ្រាន់តែចាំមាត់សូត្របាននោះទេក៏កុំសង្ឃឹមឲ្យសោះថានឹងមានបានដូចជាគេណ៎ហើយដេកស្លាប់ទាំងក្រតែម្ដងទៅក៏ប្រសើរជាងទី3គិតតែរឿងអវិជ្ជមានស្ទើរតែគ្រប់រឿងលោក Warren Buffett និយាយថាលុយធ្វើឲ្យអ្នកឈប់ក្រមួយរយៈប៉ុន្តែគំនិតធ្វើឲ្យអ្នកឈប់ក្រពេញមួយជីវិតមានមនុស្សជាច្រើនតែងតែឆ្ងល់ថាហេតុអ្វីអ្នកមាននិងអ្នកក្រកម្រនឹងរស់នៅក្បែរគ្នានោះដោយសារតែអ្នកក្រនេះឯងដែលធ្វើខ្លួនមិនចង់ឲ្យគេនៅក្បែរឬក៏អាចនិយាយបានថាដោយសារតែអ្នកមានមិនចង់ឆ្លងមេរោគពីអ្នកក្រមេរោគនៅក្នុងទីនេះមិនមែនសំដៅទៅលើរោគជំងឺនៅក្នុងកាយដែលយើងព្យាបាលជានោះទេ
នោះគឺជាមេរោគគំនិតអវិជ្ជមាននេះឯងជាធម្មតាអ្នកក្រតែងតែត្អូញត្អែរិះគន់ពេបជ្រាយនិងចូលចិត្តគិតរឿងមិនល្អចំពោះអ្នកដទៃជាពិសេសមានទស្សនៈអវិជ្ជមានចំពោះអ្នកមានដែលជាហេតុអាចចម្លងនៅមេរោគនេះដល់អ្នកមានក៏ថាបានហេតុដូច្នេះហើយអ្នកមានមិនចង់ស្ដាប់នៅពាក្យអវិជ្ជមានដែលកាត់ចែងពីអ្នកដទៃនៅឡើយជាពិសេសគឺអ្នកក្រព្រោះជាកត្តាដែលធ្វើឲ្យខួរក្បាលស្រូបយកនៅរឿងអវិជ្ជមានទាំងនោះចូលទៅក្នុងខ្លួនដោយមិនដឹងខ្លួននៅពេលដែលលើរឿងនេះទៅជារឿយៗដូច្នេះហើយបានជាអ្នកមានមិនសូវជារស់នៅក្បែរអ្នកក្រប៉ុន្មានទេតែគេមិនមែនមានន័យថាស្អប់មិនចង់រឹបរកឬក៏មិនធ្លាប់ក្រនោះដែរផ្ទុយទៅវិញគឺគេជួយអ្នកក្ររាប់អានអ្នកក្រនិងចង់ទទួលនូវការស្រឡាញ់រាប់អានពីអ្នកក្រប៉ុន្តែអ្វីដែលគេមិនចង់បាននោះគឺគំនិតឬក៏ទស្សនៈអវិជ្ជមានរបស់អ្នកក្រតាមការពិតទៅមនុស្សយើងអ្នកណាក៏មានគំនិតឬក៏ទស្សនៈអវិជ្ជមាននៅក្នុងខ្លួនដែរប៉ុន្តែក្រន្តាអ្នកក្រភាកច្រើនគិតនិងបញ្ចេញរឿងអវិជ្ជមានច្រើនជាងចំណែកអ្នកមានវិញភាកច្រើនគេគិតនិងបញ្ចេញរឿងវិជ្ជមានច្រើនជាងហើយបិទឲ្យចិត្តនៅរឿងអវិជ្ជមានទាំងឡាយនៅក្នុងខ្លួនរបស់គេដូច្នេះហើយទើបគេធ្វើអ្វីៗភាកច្រើនរមែងតែជោគជ័យច្រើនជាងបរាជ័យតាមការពិតទៅមនុស្សយើងកើតមកមានទស្សនៈឬក៏គំនិតអវិជ្ជមាននិងវិជ្ជមានដូចគ្នាក្រន្តែអ្នកខ្លះមានអវិជ្ជមានតិចដែលជាហេតុធ្វើឲ្យគេមានឱកាសច្រើនជាងរហូតធ្វើឲ្យគេទទួលបាននៅភាពមានបានយ៉ាងឆាប់រហ័សដូច្នេះប៉ុន្តែអ្នកខ្លះទៀតបែរជាប្រកាន់ខ្ជាប់នឹងរឿងអវិជ្ជមានទាំងឡាយដោយហោចទៅសំបីតែការងារដែលគេធ្វើរាល់ថ្ងៃក៏គេអាចនឹងគិតរឿងអវិជ្ជមានបានដែរដូច្នេះថាតើមនុស្សដែលចូលចិត្តគិតរឿងអវិជ្ជមាននឹងទទួលបានជោគជ័យយ៉ាងឆាប់រហ័សដោយមិនដាច់នឹងការទៅស្ទើរតែរាល់ថ្ងៃពេញមួយជីវិតរបស់គេនឹងគិតរឿងអវិជ្ជមានស្ទើរតែគ្រប់រឿងដោយពុំមានបុគ្គលណាអាចនឹងកែប្រែគេបានឡើយប៉ុន្តែគេមិនដឹងទេថាហេតុអ្វីដែលនាំឲ្យគេក្រគឺមកពីការដែលគេមានគំនិតអវិជ្ជមានច្រើននេះឯងពីព្រោះការមានគំនិតឬក៏ទស្សនៈអវិជ្ជមានគឺជាទង្វើដែលជាប់ឬក៏ចងមនុស្សឲ្យជាប់មិនឲ្យគេគិតអ្វីដែលនាំឲ្យជោគជ័យឬក៏ទទួលភាពមានបានហើយបើគេធ្វើរឿងអ្វីមួយបរាជ័យមនុស្សប្រភេទនេះរមែងតែរៀងចាលមិនហ៊ានធ្វើបន្តមិនហ៊ានពុះពៀឬក៏មិនហ៊ានព្យាយាមនឹងតស៊ូចំពោះឧបសគ្គទាំងឡាយដែលកើតមាននោះឡើយអវិជ្ជមានស្មើនឹងពាក្យថាបរាជ័យរីឯវិជ្ជមានស្មើនឹងពាក្យថាជោគជ័យហេតុអ្វីបានជាដូច្នេះហេតុដែលថាវិជ្ជមានស្មើនឹងពាក្យជោគជ័យនោះក៏ដោយសារតែមនុស្សជោគជ័យភាគច្រើនសត្វតែគិតថាអ្វីគ្រប់យ៉ាងសត្វតែអាចធ្វើបានសត្វតែអាចទៅរួចសត្វតែងាយស្រួលបាទទោះបីជាមានឧបសគ្គធំក៏ដោយមនុស្សជោគជ័យមានមិនច្រើនទេតែមនុស្សភាគច្រើនសត្វតែគិតរឿងអវិជ្ជមានភ័យខ្លាចមិនហ៊ានធ្វើខ្វះកម្លាំងចិត្តខ្វះការជឿជាក់ជាដើមចំពោះការគិតអវិជ្ជមាននេះមហាសេដ្ឋីចិនគឺលោកចេកម៉ាក៏បាននិយាយផងដែរថាអ្វីដែលខុសគ្នាដល់ធំបំផុតរវាងអ្នកមាននិងអ្នកក្រនោះគឺការគិតនេះឯងយើងដឹងស្រាប់ទៅហើយថាការដែលអ្នកមានចេះតែមានឡើងនោះគឺដោយសារតែគេមិនធ្វើខ្លួនឲ្យជាប់ចំពាក់នឹងគំនិតអវិជ្ជមានផ្សេងៗពោលគឺគេខំប្រឹងតែរកស៊ីនិងបង្កបង្កើនទ្រព្យសម្បត្តិរបស់គេឲ្យកាន់តែមានច្រើនឡើងជាលំដាប់និងរមែងតែគិតថាតើគួរធ្វើយ៉ាងណាដើម្បីមានទ្រព្យសម្បត្តិច្រើនរហូតដល់គេហៅថាជាមហាសេដ្ឋីដោយគេតែងតែគិតវិជ្ជមានផងនិងធ្វើការងារផងយ៉ាងស្វាហាប់ញាប់ដែរញាប់ជើងរកតែពេលសម្រាប់គ្មានម្យ៉ាងវិញទៀតអ្នកដែលមានរមែងតែយកគំនិតវិជ្ជមានទាំងឡាយមកគិតមុនគេជានិច្ចហើយបើគេមើលឃើញថាជារឿងដែលគួរធ្វើនិងមានតម្លៃសម្រាប់គេយ៉ាងមហាសាលនោះគេនឹងធ្វើដោយមិនខ្លាចនឿយហត់នៅឡើយប៉ុន្តែចំពោះអ្នកក្រវិញមិនដូច្នេះឡើយមុននឹងគេធ្វើអ្វីមួយគេតែងតែនឹកឃើញនៅគំនិតអវិជ្ជមានជានិច្ចរហូតដល់កើតនៅការភ័យខ្លាចដូចជាទី1
ខ្លាចជួបនឹងការបរាជ័យក្នុងមុខជំនួញខ្លាចជួបដៃគូមុខជំនួញមិនស្មោះត្រង់ខ្លាចជួបនឹងការខាតបង់ខ្លាចមានគេរិះគន់មិនហ៊ានធ្វើទេព្រោះគ្មាននរណាគេធ្វើអញ្ចឹងផងគ្មានដើមទុនសម្រាប់រកស៊ីចាំមានលុយច្រើនគ្រប់គ្រាន់សិនសម្រុកស៊ីរឿងនេះធំពេកហើយមិនអាចទៅរួចទេរឿងនេះតូចពេកវាមិនអាចមានលទ្ធផលប្រសើរឡើងបាននៅឡើយខ្ញុំនៅក្មេងនៅឡើយខ្ញុំមិនទាន់ចង់ធ្វើអ្វីឲ្យជោគជ័យជាងនេះទេខ្ញុំចាស់ហើយធ្វើអ្វីមិនកើតទេជាដើមដោយសារតែអ្នកក្រប្រកាន់នៅគំនិតទាំងអស់នេះហើយទើបធ្វើឲ្យអ្នកក្រកាន់តែក្របន្ថែមទៀតមិនងាយនឹងទទួលបានភាពមានបាននៅឡើយគំនិតរបស់គេចង់មានចង់បានតែត្រូវគំនិតអវិជ្ជមានគ្រប់សង្កត់ជានិច្ចម្យ៉ាងវិញទៀតអ្នកក្រមានពេលទំនេរច្រើនហើយរមែងតែយកពេលទំនេរទាំងនោះទៅធ្វើរឿងដែលមិនសូវមានប្រយោជន៍ឬក៏រឿងឥតប្រយោជន៍តែម្ដងក៏មានរឿងទាំងនេះមានដូចជានិយាយដើមគេនិន្ទាគេច្រណែនគេដេកច្រើនមិនខ្វល់នឹងភាពមានបានធ្វើអ្វីអ្វីតែងតែផ្សងព្រេងសំណាងមានជំនឿទៅលើរឿងអរូបីច្រើនជាងរឿងផ្ទាល់ខ្លួនខ្លាចបរាជ័យទាំងដែលខ្លួនមិនទាន់បានធ្វើមិនទទួលការទូន្មានពីអ្នកដទៃខ្លាចគេរិះគន់ចង់បានតែរបស់ដែលស្រាប់ស្រាប់មិនទទួលនឹងការណែនាំពីគេស្អប់អ្នកមានតែខ្លួនឯងចង់មានបានដូចគេស្អប់ភាពក្រៃក្រោតែខ្លួនឯងមិនខំរកចង់មានចង់បានចង់មានទ្រព្យច្រើនតែខ្លួនឯងចាយវាខ្ជិះខ្ជីជាដើមចំណុចទី4ការចំណាយលើចំណូលជាប្រចាំឃើញដំរីជុះកុំជុះតាមដំរីនៃនៅក្នុងទីនេះចង់សំដៅថាកាលបើយើងជាអ្នកដែលមិនសូវសម្បូរធនធានឃើញគេមានទ្រព្យសម្បត្តិច្រើនចាយវាខ្ជិះខ្ជីមានសម្លៀកបំពាក់ហ៊ឺហាប្រើរបស់ថ្លៃថ្លៃ brand brand ញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ឃើញដូច្នេះយើងខំធ្វើតាមគេដោយមិនស្គាល់ពីប្រមាណនៃប្រាក់ចំណូលប្រចាំថ្ងៃប្រចាំខែនិងប្រចាំឆ្នាំរបស់យើងចូលកំភ្លេចថាការចូលចិត្តប្រើរបស់ brand brand របស់ brand brand នោះក៏នឹងអាចធ្វើឲ្យអ្នកខ្លាចទៅជាប្រែតបានដែរព្រោះវានឹងអូសទាញយើងឲ្យធ្លាក់ចូលទៅក្នុងអន្លង់ប្រែតគឺអន្លង់ក្រៃក្រោនេះឯងសពថ្ងៃនេះឃើញមនុស្សជាច្រើនចូលចិត្តប្រើរបស់ទំនើបនិង brand brand ដោយរាប់ទៅទាំងអ្នកដែលមានធនធាននិងអ្នកដែលមិនសូវជាមានធនធានបើជាអ្នកដែលមានធនធាននោះមិនជាបញ្ហាចោតនោះឡើយតែអ្នកដែលមិនសូវជាមានធនធាននោះទើបជាបញ្ហាព្រោះថាអ្នកមានធនធានគេរមែងតែមានទ្រព្យសម្បត្តិគ្រប់គ្រងរួចជាស្រេចទៅហើយនៅក្នុងការធ្វើរឿងដែលចាំបាច់នៅថ្ងៃក្រោយចំពោះអ្នកដែលមិនសូវមានធនធានហើយបែរជាធ្វើតាមគេដោយមិនបានគិតពីប្រាក់ចំណូលរបស់ខ្លួននោះហើយខំប្រឹងប្រើប្រាស់និងចាយវាឲ្យដូចគេនោះជឿចុះថាអ្នកទាំងនោះប្រកបជាមិនសូវមានប្រាក់សម្រាប់គ្រប់គ្រងច្រើនប៉ុន្មានទេដោយសារតែខ្លួនប្រើប្រាស់ប្រាក់ចំណូលទៅលើជីវិតបច្ចុប្បន្នរបស់ខ្លួនអស់ទៅហើយលុះដល់ពេលមានអាសន្នម្ដងម្ដងគេមិនដឹងថាត្រូវទៅរកឯណាក្រៅពីខ្ចីបុលគេចងការប្រាក់គេនៅក្នុងកំរៃដ៏ខ្ពស់នៅឡើយនៅទីបំផុតក៏ត្រូវគេរឹបអូសយកដីស្រែចម្ការនិងទ្រព្យសម្បត្តិទាំងឡាយគ្មានសល់ព្រោះតែគ្មានប្រាក់សម្រាប់បុលសងគេឲ្យគេវិញការមានតម្រូវការខ្ពស់នឹងធ្វើឲ្យមានផលប៉ះពាល់ដល់ការសន្សំរបស់យើងជាប្រចាំបើគ្មានការសន្សំសំចៃនឹងធ្វើឲ្យមានផលប៉ះពាល់ដល់ជីវភាពប្រចាំថ្ងៃនិងអនាគតរបស់យើងហើយបើគ្មានការសន្សំសំចៃពីបច្ចុប្បន្ននេះទេក៏កុំសង្ឃឹមថាខ្លួនយើងនឹងបានប្រសើរគ្រួសាររីកចម្រើនសង្គមរស់រាយប្រទេសស្អាតស្អំឲ្យសោះដូច្នេះយើងឃើញថាដើម្បីមានបាននៅក្នុងជីវិតយើងមិនខិតខំប្រឹងរកទ្រព្យសម្បត្តិតែម្យ៉ាងនោះទេគឺត្រូវតែចេះទុកដាក់សន្សំសំចៃនិងចាយវាយឲ្យមានលក្ខខណ្ឌត្រឹមត្រូវទើបជីវិតរបស់យើងស្គាល់នូវភាពមានបានតែបើមិនដូច្នេះទេកុំសង្ឃឹមឲ្យសោះយើងត្រូវមើលគំរូសេដ្ឋីទាំងពីរខាងលើមើលថាតើហេតុអ្វីបានជាគេខំប្រឹងរកនិងរក្សាទ្រព្យសម្បត្តិរបស់គេរហូតក្លាយទៅជាមហាសេដ្ឋីការដែលធ្វើដូច្នេះព្រោះតែគេខ្លាចភាពក្រីក្រតាមគេទៅនោះឯងចុះយើងហេតុអ្វីបានជាគ្មានការខ្លាចក្រែងអ្វីបន្តិចសោះទៅវិញ
ប៉ុនលៀនសិតតែមានស្នាមញើសស្នាមឈាមនៃការខិតខំប្រឹងប្រែងរបស់គេមិនមែនបានមកដោយការដេកយកសំឬក៏បន់ស្រន់នោះឡើយកុំស្វែងរកតែការសរសើរត្រូវរកការរិះគន់ផងចំណុចទី5មិនទទួលយកការរិះគន់ឬក៏ការតម្រូវពីអ្នកដទៃការមិនទទួលយកការរិះគន់ឬក៏ការលំអពីអ្នកដទៃខ្មែរយើងស្ទើរតែខ្លាចទៅជាវប្បធម៌ឬក៏ទម្លាប់ទៅហើយនៅពេលដែលឃើញឬក៏ឮនរណាម្នាក់មករិះគន់និងការលំអខ្លួននោះពិតមែនហើយធម្មជាតិនៃការរិះគន់រមែងតែធ្វើឲ្យមនុស្សយើងពិបាកនឹងទទួលយកណាស់ប៉ុន្តែវាប្រៀបបានទៅនឹងឱសថដ៏ស័ក្តិសិទ្ធិនៅក្នុងការជួយព្យាបាលជំងឺនៃភាពក្រៃក្ររបស់យើងឲ្យបានជាសះស្បើយហើយបើយើងព្យាយាមលេបចូលទៅនោះភាពរសេះរសោះភាពលហិតលហៃនិងអាការៈទន់ខ្សោយទាំងអំបាលមនុស្សនឹងត្រូវតែរសាត់ចេញឆ្ងាយពីខ្លួនយើងចេះជាមិនខានដូច្នេះយើងមិនត្រូវបដិសេធការរិះគន់ឬក៏ការលំអពីអ្នកដទៃនោះឡើយគឺត្រូវទទួលយកវាមកត្រិះរិះពិចារណានិងប្រតិបត្តិនៅក្នុងផ្លូវដ៏ត្រឹមត្រូវព្រោះថាការរិះគន់ស្មើនឹងការនាំយើងឲ្យឈានទៅរកចំណុចជោគជ័យការរិះគន់មិនបានតម្រូវឲ្យយើងត្រូវសិក្សារៀនសូត្រពីវិធីជោគជ័យយូរឡើយការរិះគន់មិនតម្រូវឲ្យយើងខាតបង់ទ្រព្យសម្បត្តិនោះឡើយដោយយើងគ្រាន់តែព្រមទទួលស្គាល់ការពិតនិងផ្លាស់ប្ដូរទម្លាប់ចាស់កែលម្អទៅជាទម្លាប់ថ្មីរួចប្រតិបត្តិទៅតាមវិធីថ្មីនោះដោយយកចិត្តទុកដាក់នោះអ្នកនឹងទទួលនូវអ្វីដែលអ្នកចង់បានជាក់ជាមិនខាននោះឡើយម្យ៉ាងវិញទៀតវារមែងតែធ្វើឲ្យយើងទទួលបាននូវជោគជ័យជាលំដាប់ប្រសិនបើយើងព្រមទទួលយកមកអនុវត្តដោយឧបាយនៃប្រាជ្ញា